សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលយំតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមកជូននូវចំណេះដឹងមួយទាក់ទងទៅនឹងជីវិតក្នុងសង្គមកាត់មកមិនសូវស្អាតមែនពិតប៉ុន្តែតិចនិចសាមញ្ញៗទាំងនេះអាចកែប្រែឲ្យមើលទៅស្អាតគួរឲ្យស្រឡាញ់បានដើម្បីឲ្យដឹងកាន់តែច្បាស់សូមតាមដានស្ដាប់នាំមួយជាមួយខ្ញុំរូបរាងកាយរបស់មនុស្សម្នាក់ៗគឺមានលក្ខណៈខុសៗគ្នាដែលវាជាធម្មជាតិរបស់មនុស្សតាំងពីកំណើតរៀងៗខ្លួនម្យ៉ាងវិញទៀតមនុស្សគ្រប់រូបគឺមានលក្ខណៈសម្បត្តិក៏ដូចជារូបរាងស្រស់ស្អាតមួយបែបម្នាក់ទៅតាមរបៀបនៃការរៀបចំខ្លួនរបស់ពួកគេប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយមានមនុស្សមួយចំនួនបន្ទោសឬមិនពេញចិត្តនៅរូបរាងរបស់ខ្លួនដូចជារូបរាងមិនស្អាតស្លៀកសម្លៀកបំពាក់អ្វីក៏មិនស្អាតមិនមានមុខមាត់ស្អាតជាដើមហេតុនេះប្រសិនបើអ្នកកំពុងតែគិតបែបនេះចូលស្វែងយល់ពីតិចនិចខ្លះៗក្នុងការកែប្រែសម្ផស្សរបស់អ្នកឲ្យបានស្អាតតាមដែលអ្នកចង់បាន1ជាដំបូងអ្នកត្រូវមានអនាម័យល្អជាការពិតការមានអនាម័យគឺជារឿងសំខាន់មិនថាអ្នកមានរូបរាងស្អាតបែបណានោះទេបើសិនជាខ្លួនប្រាណរបស់អ្នកមានក្លិនមិនល្អមិនចេះសម្អាតមាត់ធ្មេញនិងខ្វះអនាម័យទូទៅហើយនោះគឺមានន័យថាអ្នកបានបាត់បង់សម្រស់ស្ទើរតែអស់ទៅហើយហេតុដូច្នេះមិនថាសម្រស់របស់អ្នកមិនស្អាតឬស្អាតនោះទេអ្វីដែលសំខាន់គឺត្រូវចេះអនាម័យរាងកាយឲ្យដូចជាការជៀសវាងកុំឲ្យមានក្លិនអាក្រក់2ថែរក្សាសក់កុំឲ្យខូចនិងកាត់ម៉ូតសក់ឲ្យស័ក្តិសមនឹងទម្រង់មុខអ្នកត្រូវជ្រើសរើសម៉ូតសក់ណាដែលស័ក្តិសមទៅនឹងទម្រង់មុខរបស់អ្នកនិងជាពិសេសត្រូវរក្សាសក់ឲ្យរលោងស្អាតព្រោះវាជាផ្នែកមួយដ៏សំខាន់ក្នុងការបង្កើនភាពស្រស់ស្អាតរបស់អ្នក3លាងសម្អាតផ្ទៃមុខនិងធ្វើឲ្យមុខមានសំណើមអ្នកគួរតែលាងសម្អាតមុខរបស់អ្នកឲ្យបានស្អាតនិងប្រើក្រែមផ្ដល់សំណើមតាមដែលអ្នកអាចប្រើប្រាស់ជារៀងរាល់ថ្ងៃបានដើម្បីឲ្យមុខរបស់អ្នកមើលទៅនឹងមានសំណើមស្អាតបែបធម្មជាតិ4ថែរក្សាក្រចកឲ្យបានស្អាតជាមួយនឹងបញ្ហានេះអ្នកត្រូវសម្អាតក្រចកឲ្យបានស្អាតមានអនាម័យនិងថែរក្សាក្រចកឲ្យរឹងមាំល្អ5ព្យាយាមធ្វើការតបតែងមុខបន្តិចបន្តួចអ្នកត្រូវចេះថែរក្សាមុខជៀសវាងពីការកាត់មុននិងធ្វើការតបតែងមុខតិចតួចដើម្បីឲ្យមើលទៅមុខរលោងស្អាតម្យ៉ាងវិញទៀតអ្នកគួរតែបន្ថែមក្រែមលាបបបូរមាត់តាមដែលអ្នកចង់ចាត់និងធ្វើយ៉ាងណាឲ្យបបូរមាត់មានភាពរលោងឬមានពណ៌ស៊ីជម្ពូដែលអាចឲ្យអ្នកមើលទៅស្អាតគួរឲ្យស្រឡាញ់6អ្នកគួរតែញញឹមឲ្យបានច្រើនការញញឹមគឺជាភាពស្រស់ស្អាតមួយដែលអ្នកអាចធ្វើបានដោយងាយងាយមិនថាបុរសឬស្ត្រីនោះទេហេតុនេះអ្នកគួរតែប្រើប្រាស់ស្នាមញញឹមរបស់អ្នកនិងធ្វើជាមនុស្សល្អម្នាក់ដើម្បីទាក់ទាញភាពស្អាតរបស់អ្នកដោយមិនចាំបាច់តែមានមុខមាត់ស្អាតនោះទេ7ទទួលទានអាហារដែលមានសុខភាពល្អនិងធ្វើលំហាត់ប្រាណអ្នកគួរតែថែរក្សារាងកាយរបស់អ្នកមិនគួរឲ្យធាត់ពេកឬស្គមពេកព្រោះវាជារឿងសំខាន់ដែលធ្វើឲ្យអ្នកមើលទៅមានរូបរាងមិនស្អាតហេតុនេះអ្នកអាចធ្វើការលំហាត់ប្រាណដូចជាជិះកង់ហែលទឹកនិងទទួលទានអាហារដែលមានសុខភាពល្អ8
ការជ្រើសរើសសម្លៀកបំពាក់ដើម្បីបង្កើនភាពស្រស់ស្អាតនោះអ្នកត្រូវជ្រើសរើសសម្លៀកបំពាក់ណាមួយដែលស័ក្តិសមនឹងមានពណ៌មើលទៅអ្នកគិតថាវាល្អសម្រាប់អ្នកមានពាក់ក្រវិលនិងស្លៀកសំពត់បានបន្ថែមជាមួយស្រោមជើងស្ដើងវែងល្មមជំនួសឲ្យការស្លៀកខោខោប៊យម្យ៉ាងវិញទៀតអ្នកត្រូវឈរឬអង្គុយឲ្យត្រង់ខ្លួនព្រោះបើកាលណាខ្នងរបស់យើងកោងនោះវាមើលទៅរូបរាងរបស់យើងមើលទៅមិនស្អាតនោះទេចា៎ដូច្នេះអត្ថបទនេះគឺមានតែប៉ុណ្ណឹងសូមបងប្អូនជួយ Like Share និង Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗទៀតសូមអរគុណនិងសូមជម្រាបលា